rừng rào đầy miền ca tệ tân tuần nâng khmôi tức cứ miền ca chốc phai chỉ trao nạc một hời hời khả nhông của chư thá miền bông bôn chỉ trao ấn có thọ bàn tam đán nâng skol ông bì khmôi bọc hết ni rụi hai phòng đài tại nội loài kỳ ní cứ khả nhông nâng một chai rung lấy bằng thèm tam rồi dạ ca lợt dục rướng để thọ bàn chắc chắc nông phùm ni dây to to khả nía hời rừng rào nâng miên đồng nào đôi to từ chung nô phliêng mìa vô phan rột đớ cứ ban bần to thật lẹ mình phổ lạc phong bay tại mười tháng ngày tại vì mình mến chi rừng ấy trong lại nụ tế tại bởi vì mình phliêng tớp chi rừng trong lại ក្រឡេកទៅមើត្រពាំងសិលាតែជាត្រពាំងធំជាងគេនៅខាងលិចភូមិក៏វាបានជន់ជោទៅដោយទឹកផងដែរគឺវាផ្ទើតែរកមើលក្នុងនៃត្រពាំងមិនឃើញផងទឹកត្រពាំងក៏បានប្រែទៅជាល្អមិនសូវជាថ្លាដូចមុនសោះក៏ព្រោះតែមានការហូរចាក់ពីស្រែដែលនៅជាប់នឹងត្រពាំងនោះកំផ្លោក បានដាច់ចេញពីគ្នាហើយបានផ្លាស់ទីរបាត់របាយពេះពេញផ្ទៃនៃត្រពាំងព្រលិតឈូកដែលលូតមិនតាន់ក៏លិចចុងលឹមលឹមគឺបានត្រឹមរេទៅរេមកតាមកម្លាំងនៃទឹករលកខ្នងត្រពាំងដែលមិនតាន់លិចក៏បានរាំងមិនឲ្យទឹកត្រពាំងហូរចេញទៅទីទៀតទៀត ស្នូនៃរលកបានបក់មកពីជើងទៅត្បូងបានបោកមកទប់នឹងក្នុងត្រពាំងនោះភោងភោងហើយក៏បានយកចំណែកដីខ្លះបាក់ធ្លាក់ទៅតាមកម្លាំងនៃទឹករលកនោះស្ពានដែលគេបានធ្វើធ្លាប់តែនៅពីខាងលើនៃទឹកតែព្រឹកនេះវាក៏ប្រែទៅជាលិចអស់គឺហ្វល់តែបង្គោលនៅចុងស្ពានពីរតែប៉ុណ្ណោះ ទោះជាទឹកមិនសូវជាថ្លាតែក៏យើងអាចបានមើលឃើញអំពីស្ពាននោះដែរក៏ព្រោះតែវាគឺមិនលិចជ្រៅពេកនោះទេគឺត្រឹមតែលើផ្លេកគោបន្តិចប៉ុណ្ណោះលើពីនេះទៅទៀតនោះគឺគេបានឃើញវត្តមាននៃខ្សោកខ្សងដែលបានមកខាំជាប់នឹងស្ពានយ៉ាងត្រហ្វងវាគឺហ្វំល្មមនិងបេះយកទៅឲ្យជូបនឹងត្រពាំងខ្ចីដែលដុះខ្វះអីពីពីងគុំលេលំនឹងស្លឹកងប់ ស្លឹកបាស្លឹកម្ទេសដែលលក់ខ្ចីបាយអស់ពីរបីចានក៏មិនតាន់លាន់មាត់ថាឆ្អែតដែរទីនៃវាលស្រែដ៏ធំល្វឹងល្វើយដែលគ្របដណ្ដប់ទៅដោយស្រូវខៀវស្រងាត់មនុស្សដែលមានកម្ពស់ល្មមគឺចុះទៅធានាថាលិចបាត់មើលមិនឃើញនោះទេ អ្នកដាក់បង្កាយនិងអីរឧទៀតក៏ព្រោះតែវាត្រូវគឺស្ទើរតែគ្រប់ផ្លែគ្រប់បង្កាយហើយវាលេងអីសុទ្ធតែត្រីធំធំទៀតវាគ្មានអីចម្លែកទេក៏ព្រោះតែទឹកវាលិចគ្រប់ច្រកលហោអញ្ចឹងពេលខ្លះត្រីវាឡើងមកពីត្រពាំងពីប្រឡាយអញ្ចឹងហើយបានវាមកជាប់បង្កាយ ស្បាយរេត្រីក៏តោងឆោងចូលមកដល់ទីវាលដែលល្ហល់ហេវក៏បានសល់នៅពន្លឺភ្លើងផ្លុំផ្លុំនីជំរំដ៏ហ្វែនឆ្ងាយពីភូមិឋានក្រឡេកទៅមើលផ្ទះនៃកសិករមួយក៏បាននឹងកំពុងតែបំភ្លឺចង្គៀងប្រេងកាតរបស់ខ្លួនមួយក្បែរនឹងចង្ក្រានបាយដោយមានបរិសម្នាក់ឈ្មោះសំ បាននឹងកំពុងអង្គុយពេនភ្នែនរងចាំប្រពន្ធរបស់ខ្លួនដូបាយដូសំឡទាំងដែលខ្លួនកំពុងតែឃ្លានជាខ្លាំងមិនតាន់នឹងបានពីហ្វាបាយផងស្រាប់តែមានបរិសម្នាក់ទៀតដែលជាមិត្តរបស់គាត់ឈ្មោះស៊ឿនបានស្រែកពីក្រៅនៃរបងផ្ទះមកថាសំអើយរួចនៅហ្នឹងពេលនោះពូសំក៏បានតបថា អឺស៊ឿនចូលមកក្នុងបន្តិចមកគ្នាកំពុងតែរៀបចំ
ពេលនោះពូស៊ឿនក៏បានដើរចូលទៅតាមការហៅរបស់ពូសំនោះមកដល់គាត់ក៏បានដាក់ចុះនៅត្រង់ត្រីនិងសំភារៈនៃសាត្រីរបស់គាត់ចុះរួចក៏ដើរទៅតម្រេតលើអង្រឹងដែលចងក្បែរនឹងគ្រែហើយក៏មូបារីស្លឹកសង្កែបណ្ដើររួចស៊ូទៅកាន់ពូសំបណ្ដើរថាហើយសំឯងថ្ងៃនឹងបានម្ហូបអី ប្រហែលជាពិសេសហើយបានជាយូរដូចនេះពេលនោះពូសំបានតបថាមានអីពិសេសទេស៊ឿនអើយគ្មានអីក្រៅពីត្រីដែលយើងរកបានពីម្សិលមិញនឹងទេម៉ែគេរវល់តែជជែកគ្នាយូរបន្តិចទើបវាយឺតនឹងណាស់ពេលនោះមីងដែលជាប្រពន្ធពូសំក៏បានវិចារថា មិនមែនខ្ញុំយឺតឯណាគឺមកពីបងស៊ឿននិងអូវីឯងហ្នឹងណាមកលឿនជាងពេលរាល់ដងខ្ញុំរៀបបាយស្ទើរតែមិនទាន់និយាយប៉ុណ្ណេះពូសំក៏តបវិញថាមោះបានហើយដូចបាយមកខ្ញុំប្រញាប់ទៅខ្លាចត្រីវាដាច់មាត់អស់ពេលនោះអ្នកមីងក៏ដូសបាយដូសម្ហូបដាក់លើគ្រែវេលានោះ ពូសំក៏បានវិចារទៅកាន់ពូស៊ឿនថាមោះស៊ឿនបាយជាមួយគ្នាទៀតទេពូស៊ឿនក៏តបថាហូបទៅគ្នាឆ្អែតហើយកំពុងតែពិសាបាយស្រាប់តែគេបានឮសំឡេងជេរបញ្ចោលកូនខ្លាំងៗអំពីមីងស្រីម្នាក់ដែលជាអ្នកជិតខាងពូសំ ដែលស្ត្រីម្នាក់នោះគឺជារឿយៗបានធ្វើទុកបុកម្នេញទៅលើកូនស្រីចុងរបស់គាត់ដែលមានវ័យប្រមាណជា 16 ទៅ 17 ឆ្នាំឲ្យតែវេលាណាប្តីគាត់មិននៅផ្ទះក៏ដូចជាទៅរកត្រីបានពីផ្ទះហើយគាត់តែងតែប្រើនាងធ្វើនេះធ្វើនោះហើយមិនដែលឡើយត្រូវចិត្តគាត់តតផងវាយផងបោចសក់នាងផងគឺគ្មានត្រាប្រណីទេ កូនស្រីចុងរបស់គាត់គឺមានឈ្មោះថាវតីគឺត្រូវម្ដាយចុងវេទាត់ជេស្ដីរាល់ថ្ងៃចំមុខចំមាត់ស្ទើរលប់ស្ទើរឡែទៅហើយនិយាយទៅគឺអាណិតនាងខ្លាំងណាស់មកប៉ះម្ដាយចុងចិត្តអប្រិយវតីគឺជាក្មេងស្រីដែលចេះស្គាល់ចាស់ស្គាល់ទុំក្នុងភូមិអ្នកណាក៏ស្រឡាញ់មកចាញ់តោះតែម្ដាយចុងនាងទេ វេលាអត់ទ្រាំមិនបានពូសំក៏បានពោលទៅកាន់ម្ដាយចុងនោះថាអ្នកអើយមិនដឹកក៏វាយកូនខ្លាំងម្លេះតិចស្លាប់គ្នាទៅមិនតន់នឹងនិយាយចប់ស្រួលបួលផងគាត់ក៏តបមកវិញទាំងកំហឹងថាហែងកុំចេះអាសំមើលតែគ្រូសាហែងឲ្យល្អទៅគ្រាន់តែស្ដាប់ចប់ ពូស៊ឿនក៏បានផ្ទុះសំណើចភ្លាមរួចក៏និយាយថាបាយឲ្យឆ្ងាញ់វាមិនចង់ទៅតបអីប្រពន្ធចង់គេនឹងពេលនោះពូសំក៏តបថាអឺអ្នកដឹងតើតែវារត់ថ្ងៃពេកទៅហើយគ្នាគឺអាណិតក្មេងនិយាយចប់ ពូសំក៏ក្រោកទៅដងទឹកផឹកលាងមាត់រួចក៏ទៅចាប់ជោកត្រង់ត្រីនិងសំភារៈដែលរៀបចំរួចហើយក៏ពោលថាតោះរួចហើយយើងជិញទៅពេលនោះពូសឿនក៏បានក្រោកពីអង្រឹងរួចក៏ទៅចាប់កាន់សំភារៈរបស់ខ្លួនអ្នកទាំងពីរក៏បានដើរជិញពីផ្ទះសំដៅទៅទីវាលស្រែ ដែលខ្លួនបានដាក់បង្កាយដោយបន្សល់តែមីងស្រីដែលជាប្រពន្ធរបស់គាត់ដែលកំពុងតែរៀបចំចានឆ្នាំងទុកដាក់ស្រាប់តែគាត់បានឮសំឡេងក្មេងស្រីវតីនាងដើរបណ្ដើរយំបណ្ដើរតាមផ្លូវឆ្ពោះទៅខាងលិចភូមិគឺជាទូទៅទៅហើយរាល់ពេលដែលគេជេរស្ដីវាយនាងអស់ចិត្តហើយគឺនាងតែមកពួនសងំយំ
ទឹកនាងមាត់ត្រពាំងសាលាលុះរហូតដល់នាងស្ងួតអស់ទឹកនេត្រាទើបត្រឡប់មកវិញ ក្រឡេកមកមើលវតីក្មេងស្រីអភ័ព្វវិញគឺនាងបានខំប្រឹងខំមាត់កុំឲ្យគេឮសំឡេងឈឺផ្សាតែទឹកនេត្រាគឺវាពិបាកនឹងទប់រត់ផងដើរផងក្នុងគោលបំណងចង់ឲ្យដល់ទីស្ងាត់ឆាប់ចាប់មកដល់មាត់ត្រពាំងសាលាតែជាទីប្រឹក្សាផ្លូវចិត្តរបស់នាងជាមួយនឹងផ្ទៃទឹកឡើងហៀបនឹងដល់ខ្នងត្រពាំងនេះ សំឡេងទឹកបោកច្រាំងផាំងផាំងក៏មិនខ្លាំងដល់សំឡេងបេះដូងនាងកំពុងតែលោតឡើយទឹកភ្នែកហូរស្រក់ធ្លាក់រនៀលកាត់ផែនថ្ពាល់ដែលស្គាល់តែស្នាមរាមដៃម្ដាយចុងនាងទៀះរស់នៅរាល់ថ្ងៃគឺមិនស្មើនឹងកញ្ចាស់ផ្ទះអ្នកដទៃផងម្ដេចឡើយក៏ព្រមលិខិតគំរិតជីវិតមនុស្សឲ្យមានវាសនាខុសគ្នាបែបនេះ ប្រត់ម្ដាយតាំងពីតូចគឺអភ័ព្វណាស់ទៅហើយម្ដេចឡើយក៏មកជួបនឹងម្ដាយចុងអប្រិយបែបនេះទៀតវតីពេលនេះគឺហាក់គ្មានអីជាសង្ឃឹមថានឹងមានជីវិតរស់នៅឲ្យស្រស់ត្រកាលដូចក្មេងស្រីក្នុងភូមិដទៃទៀតឡើយ នាវេលារាត្រី ស្ងាត់អស់សំឡេងមនុស្សក្នុងលោកីយ៍គឺមានតែសំឡេងរលកបោកច្រាងនេះហើយគឺជាសំឡេងដែលនាងបានឮចុងក្រោយនៃជីវិតដ៏កំសត់នេះសម្រាប់ចិត្តហើយនាងក៏បានដើរមកស្ពានដែលមានតែបង្គោលសសរ២ជាចំណាំក៏ព្រោះតែស្ពាននោះគឺបានលិចមើលមិនឃើញទេក្នុងជំរៅទឹកលិចត្រឹមភ្នែកគោវតីស្រីបានដើរហ្វឹងហ្វឹងសឹមសឹម ទៀងដែលរអិលតិចតិចនោះមកដល់ចុងស្ពានជំនួសខ្យល់ចុងក្រោយក៏បានបក់មកលាដំណើរនាងដែលវាបានធ្វើឲ្យសក់នាងហោះរប៉ាត់រប៉ាយហើយនាងក៏បានបោះជាជំហានចុងក្រោយផងដែរនាងក៏ដឹងថាមួយជំហាននេះគឺផុតស្ពាននេះហើយហើយវាក៏ប្រហែលជាផុតអស់ទុកដែរពេលនោះរាងកាយដ៏តូចច្រឡឹងរបស់វតីស្រី ក៏បានធ្លាក់ចុះទៅក្នុងទឹកដែលមានជំរៅដល់ហ្វែនជ្រៅនោះមួយសន្ទុះនាងក៏បានស្លាប់ទៅជាមួយនឹងកំហឹងខឹងម្ដាយចុងនិងខឹងព្រំលិខិតជាខ្លាំងក្រឡេកទៅមើលផ្ទះពូសំវិញគឺគេបានឃើញពូសំមកពីរកត្រីវិញពោពេញទៅដោយស្នាមញញឹម ព្រោះថាថ្ងៃនេះគឺវាខុសពីធម្មតាត្រីចប់បង្កាយច្រើនខ្លាំងណាស់ដោះស្ទើរតែមិនអស់ពេលនោះប្រពន្ធកូនក៏បានយកធុងមកប្រោះហើយច្រោះយកត្រីដែលងាប់មកធ្វើប្រឡាក់ទុកកំពុងតែធ្វើសុកសុកស្រាប់តែពូសំបាននិយាយទៅកាន់ប្រពន្ធថាអឺយ៉ាងម៉េចហើយម៉ែចុងកូនចុងគេ ជប់បែកគ្នាហើយបានស្ងាត់អញ្ចឹងពេលនោះមិញដែលជាប្រពន្ធគាត់ក៏តបថាឃើញវតីនាងដើរទៅត្រពាំងទឹកពីប្រលប់ដូចមិនទាន់ឃើញមកវិញសោះហូវាឯងទៅតាមមើលតិចមើលអាណិតគ្នាតិចសន្លប់នៅមាត់ត្រពាំងនឹងទៅពេលនោះពូសំក៏បានតបទៅប្រពន្ធគាត់ថា ហើយម៉ែវាឯងមិនទៅតាមមើលគ្នាផងអាណិតគ្នាណាស់ពេលនោះពូសំក៏បានជីងទៅតាមមើលតែគាត់មិនបានឃើញនាងទេហើយក៏ប្រែត្រឡប់មកវិញពេលនោះអ្នកមីងក៏បានសួរទៅពូសំថាម៉េចហើយឯងឃើញអត់ពេលនោះពូសំក៏តបថា មិនឃើញទេប្រហែលនាងមកផ្ទះវិញហើយមើលទៅពេលនោះអ្នកមីងក៏តបថាមិនច្បាស់ដែរអូវាប្រហែលជាខ្ញុំរវល់ដុតភ្លើងពុំលក់គោបានមិនឃើញពូសំនិងប្រពន្ធក្រោយពីហើយកិច្ចការ
ក៏នាំគ្នាចូលសម្រាកលុងលក់ក្នុងរាត្រីដ៏សែនត្រជាក់នោះទៅជំនោខ្យល់នៃថ្ងៃថ្មីបានបក់ហំភាយពីទិសឥសានមកបាននឹងធ្វើឲ្យដំណក់ទឹកភ្លៀងដែលកំពុងតែរលឹមស្រិចស្រិចនោះសាយចុះចូលតាមប្រឡោះបង្អួចហើយវាក៏បានធ្វើឲ្យពុះសំភ្ញាក់ពីដំណេកភ្លៀមដែរក៏ព្រោះតែវាត្រជាក់គឺស្ទើរតែទ្រាំមិនបានពុះសំក៏បានក្រោកមកបំរុងនឹងទៅយកដៃបិទបង្អួចស្រាប់តែគាត់បានឃើញស្រមោលដែលមើលស្ទើរមិនស្គាល់អំពីវតីស្រីដើរលឿនដូចហោះកាត់មុខផ្ទះរបស់គាត់ពេលនោះពូសំហាក់ចម្លែកចិត្តជាខ្លាំងម្ដេចឡើយអាត្មានេះហើយវតីទើបត្រឡប់មកផ្ទះវិញហើយចុះពីយំមិញនាងទៅស្នាក់នៅឯណាដោយសារតែខ្លួននៅងងុយដេកដែរពូសំក៏មិនបានចាប់គិតឲ្យយូរដែរក៏បិទបង្អួចរួចចូលទៅសងងំសម្រាកវិញទំរំដល់មន់រងាវចឹងហោចណាស់ក៏វាបានមួយស្របក់ទៀតដែរគ្រាន់តែទម្លាក់ខ្លួនចុះដល់កន្ទេលបានមួយសន្ទុះស្រាប់តែគាត់បានឮសំឡេងវតីស្រែកយំល្វើយល្វើយនៅមុខផ្ទះរបស់គាត់ពេលនោះគូសមមានចិត្តខឹងនឹងម្ដាយចុងរបស់នាងជាខ្លាំងម្ដងនេះច្បាស់ណាស់គាត់នឹងមិនអោយគេវាយនាងរហូតដល់មុខផ្ទះគាត់ទៀតទេតែវេលាដែលគាត់ចេញមកមើលស្រាប់តែមិនបានឃើញម្ដាយចុងនៅជាមួយនាងទេតែបែរជាឃើញនាងកំពុងតែយំម្នាក់ឯងដោយឈោះចោមមុខផ្ទះរបស់គាត់តែពេលនោះវាគឺហាក់ជាចម្លែកខ្លាំងដែរក៏ព្រោះតែឆ្កែគឺវាបានព្រុសលន់អស់ពេញមួយភូមិព្រុសផងលូផងដូចជាមានខ្មោចចូលភូមិអញ្ចឹងពេលនោះពូសំមិនគិតយូរទេព្រោះគាត់កំពុងតែមានចិត្តអាណិតវតីក្មេងស្រីអភ័ព្វតែពេលដែលពូសំដើរទៅទាំងដែលគាត់ខំស្រែកសួរថាមានរឿងអីក្មួយមានរឿងអីតែវតីស្រីមិនស្រដីតបទេគឺនាងដឹងតែពីយំពេលដែលពូសំដើរចូលកាន់តែចិត្តនាងក៏បានរំកិលខ្លួនចេញម្ដងបន្តិចម្ដងបន្តិចសំដៅទៅត្រពាំងសាលាដែលមើលទៅហាក់ដូចជាគ្មានកាយវិការដើរសោះវាគឺហាក់ចម្លែកណាស់តែកាលៈទេសៈនោះពូសំនៅតែទៅតាមនាងក្រែងលោនាងគិតខ្លីមកលោតទឹកសម្លាប់ខ្លួនគ្រាន់តែមកដល់វតីស្រីនាងក៏ឈប់យំតែបែរជាឈួញញឹមដាក់ពូសំនាមមាត់ត្រពាំងសិលាក្បែរនឹងស្ពាននោះពេលមកដល់ពូសំនិយាយទៅកាន់នាងថាតោះក្មួយទៅផ្ទះវិញចាំពូឲ្យមីងក្មួយជួយលាបថ្នាំឲ្យពេលនោះនាងក៏តបមកពូសំជាមួយនឹងសំឡេងដ៏ចម្លែកជាខ្លាំងសំឡេងនាងនិយាយហាក់ដូចជាអនឡាញអនឡាញឬខ្ទួជាខ្លាំងព្រមទាំងវិចារថាក្មួយអរគុណទឹកចិត្តលោកពូណាស់ក្មួយសូមលាលោកពូហើយបើមានសំណាងក្មួយសូមកើតជាកូនលោកពូផងនិយាយចប់វតីក៏បានលោតចូលទឹកតែវាគឺខុសអំពីមនុស្សយើងធម្មតាលោតចូលទឹកគឺគ្រានោះគឺគ្មានឡើយសំបីតែទឹករលកពេលនោះគាត់ក៏បានឮសំឡេងវតីម្ដងទៀតដែលបាននិយាយចេញអំពីផ្ទៃទឹកនៃត្រពាំងនោះមកថាក្មួយសងសឹករួចហើយក្មួយនឹងប្រាថ្នាសុំជាកូនពូផងពេលនោះពូសំភ័យណាស់ភ័យរហូតតតែភ្ញាក់ពីដំណេករួចក៏ទៅដាស់ប្រពន្ធគាត់ថាម៉ៃវាម៉ៃវាម៉ៃវា
ពេលនោះប្រពន្ធរបស់គាត់ក៏ភ្ញាក់មករួចតបថាយ៉ាងម៉េចអូវាបានជាដាស់ខ្ញុំទាំងយប់អញ្ចឹងកំពុងតែលក់ស្រួលផងពេលនោះគាត់ក៏តបថាខ្ញុំបានយល់សប្តិឃើញវតីនាងដូចជាមិនសូវស្រួលសោះម៉ែវាខ្ញុំសង្ស័យតែនាងមកលោតទឹកសម្រាប់ខ្លួននៅត្រពាំងទឹកទេម៉ែវាពេលនោះមីងស្រីក៏តបថាវតីមិនឆោតអញ្ចឹងទេអូវាមោះសម្រាប់វិញទៅកុំគិតច្រើនពេកពេលនោះពូសំក៏និយាយថាសូមឲ្យដូចមាត់ម៉ែវាឯចុះសំលេងមាន់រងាវក៏បានស្រែកកងរំពងដាស់ដល់អ្នកនេសាទផងឲ្យក្រោកដើម្បីនឹងទៅសាមួងសាបង្កាយចំណែកឯពូសំក៏រៀបចំរួចហើយបាននឹងកំពុងតែអង្គុយចាំពូហ្វឿនដើម្បីនឹងបានទៅជាមួយគ្នាគ្រាដែលកំពុងតែអង្គុយចាំគាត់ក៏បានឃើញវត្តមាននៃពូច័ន្ទដែលគាត់បានដាក់បង្កាយនៅជុំវិញត្រពាំងសាលានោះបានដើរយ៉ាងលឿនដើម្បីទៅសាមួងសាបង្កាយរបស់គាត់មួយសន្ទុះក្រោយមកពូហ្វឿនក៏បានមកដល់ហើយពូសំក៏បាននឹងកំពុងដើរទៅសំដៅច្រកទ្វារដៃកំពុងតែស្រាយក៏ស្រាប់តែបានឮសំឡេងពុច័ន្ទស្រែកពីត្រពាំងមកថាជួយផងមានខ្មោចងាប់ជួយផងពេលលោកពូសំនិងពូហ្វឿនគឺមិនបានទៅសាបង្កាយគាត់ទេហើយបាននាំគ្នាដើរយ៉ាងលឿនសំដៅមកត្រពាំងទឹកគ្រាដែលមកដល់គាត់ក៏បានឃើញសពនៃវតីស្រីបាននឹងកំពុងតែអណ្ដែតនៅចុងស្ពាននោះហាក់ចម្លែកដែរកំផ្លោកគឺវាបានផ្លាស់ទីតាមកម្លាំងខ្យល់តែនេះសពវតីគឺនៅនឹងថ្កល់មិនព្រមទៅតាមកម្លាំងខ្យល់ទេអ្នកទាំង3គឺមិនអាចទៅស្រង់បានទេក៏ព្រោះតែរងចាំអាចារ្យយុគីក៏រៀបចំលុះប្រហៀមស្រាងស្រាងដំណឹងនៃការស្លាប់របស់វតីក៏បានដឹងសុខសាយពាសពេញទាំងភូមិមនុស្សម្នាគឺបានមកចោមរោមមើលច្រើនកកតែបាត់តែម្ដាយចុងជើងល្អមិនហ៊ានមកទេចំណែកឯឪពុកនាងវិញគឺមិនបានដឹងថាកូនខ្លួនស្លាប់នោះទេក៏ព្រោះតែគាត់គឺបានចេញពីផ្ទះទៅជួយគោនៅស្រុកឆ្ងាយយូរយូរម្ដងទៅមកផ្ទះដោយឃើញសាច់ញាតិគេគ្មានអីអ្នកអើពើទៅពូសំនិងអ្នកស្រុកភូមិបានចូលលួយគ្នាទិញសម្ភារៈខ្លះមកធ្វើបុណ្យជូននាងដោយលោកអាចារ្យប្រាប់ថាទុកមិនបានយូរឡើយហើយក៏តម្រូវឲ្យបូជានាងថ្ងៃត្រង់នេះតែម្ដងពេលនោះលោកអាចារ្យក៏បានប្រើឲ្យបុរសម្នាក់ចុះទៅស្រង់សពនាងមកលើស្ពានដើម្បីដាក់ក្នុងមឈូសតែពេលនោះបរោះនោះគឺលើកសពនាងដាក់លើស្បៀនគឺពុំរួចឡើយហើយពេលនោះពូច័ន្ទដែលជាអ្នកបានឃើញសពនាងដំបូងក៏ស្ម័គ្រចិត្តចុះទៅជួយលើកតែនៅតែមិនអាចលើករួចគុំថាឡើយលើកមកដាក់លើស្បៀនសូម្បីតែលើកឲ្យផុតពីផ្ទៃទឹកក៏មិនបានផងមិនតែប៉ុណ្ណោះវេលានោះក៏ស្រាប់តែអ្នកដែលចុះលើកទាំងពីរស្ទុះឡើងមកលើផ្ទៃគោកវិញយ៉ាងលឿនព្រោះគាត់ថាគឺបានធំក្លិនស្អុយអាក្រក់ជាខ្លាំងតែឃើញហេតុការណ៍ដូចនេះម្នាក់ៗគឺរេរាមិនហ៊ានចុះទៅទេគណៈពេលនោះពូសំក៏បានចុះទឹកភ្លាមតែមុននឹងលើកគាត់បាននិយាយថាតោះក្មួយតោះទៅជាមួយពូឲ្យពូបានធ្វើបុណ្យជូនក្មួយផងឲ្យឆាប់អស់កម្មអស់ពៀនិងឆាប់បានចាប់ជាតិជាថ្មីជាកូនពូក្រាន់តែនិយាយប៉ុណ្ណេះពូសំក៏បានយកដៃត្រកងសពវតីហើយបីដាក់លើស្ពានបានយ៉ាងស្រួលហាក់ដូចជាគ្មានអ្វីធ្ងន់បន្តិចសោះហើយគេ
ក៏បាននាំគ្នាយកមឈូសមកដាក់សពនាងចូលនិងបានលើកដង្ហែទៅដាក់ក្នុងរណ្ដៅដែលគេបានជីករួចជាស្រេចនៅលើខ្នងដីនៃត្រពាំងនេះព្រះសង្ឃក៏បាននិមន្តមកបង្សុកូលឧទ្ទិសកុសលឲ្យនាងលោកអាចារ្យក៏បានបន្តកម្មវិធីរបស់គាត់តាមការដែលកំណត់លោកដល់វេលាថ្ងៃត្រង់ក៏បានចាប់ផ្ដើមធ្វើការផ្ដល់ភ្លើងដល់រាងកាយនៃសពនៃវតីស្រីសពរបស់នាងក៏ត្រូវបានបូជានិងរៀបចំទុកដាក់រួចជាស្រេចនាវេលាមុនថ្ងៃរៀបនឹងលេចបន្តិចពូសំនិងអ្នកក្នុងភូមិក៏បានមូលមតិគ្នាយកអធិធាតរបស់នាងទៅដាក់ក្នុងចេតិយនៅឯវត្តលុះក្រោយៗមកទៀតរឿងហេតុក៏ចេះតែបានកើតឡើងចម្លែកដោយផ្លែកត្រង់ថាផ្កាប្រលិតផ្កាត្រគៀតរហូតដល់ផ្កាឈូកទៀតគឺមិនរីកហ្វោះវាហាក់ដូចជាហ្វោះក៏ក្រោះយ៉ាងមិនដឹងទេមីងមីងដែលធ្លាប់តែបុកបេះយកផ្កាទាំងនោះទៅលក់បានប្រាក់កាក់ខ្លះក៏នាំគ្នារអ៊ូឲ្យរាល់តែព្រឹកទោះមកដល់ថ្ងៃមួយដែលត្រូវជាថ្ងៃសិលជាទូទៅឲ្យតែថ្ងៃសិលអញ្ចឹងគឺវាគ្មានទេនៅវត្តមាននៃពន្លឺហើយវាក៏បានជំនួសមកវិញដោយដំណក់ទឹកភ្លៀងតក់តក់ស្រក់មិនដាច់គ្នាសោះគ្រាវេលានោះមិញដែលជាប្រពន្ធគូសមក៏ប្រាថ្នាថានឹងមករកបេះផ្កាឈូកដើម្បីយកទៅវត្តអូទិកសលជូនវតីស្រីព្រោះគាត់អណិតត្រង់ថាគ្មានបងប្អូនគ្មានឪពុកម្ដាយណាបានទៅវត្តធ្វើបុណ្យជូននាងហើយផ្កាឈូកនោះគឺដើម្បីបួងសួងឲ្យនាងកើតជាតិណាណាគឺមានជីវិតស្រស់ថ្លាឬមមអស្ចារ្យដូចជាផ្កាឈូកដែលដុះចេញពីភពនេះគ្រាន់តែទៅដល់ត្រពាំងទឹកផ្កាឈូកដែលខានរីកអស់ពេលជាយូរនោះក៏ប្រែទៅជារីកលាស់ពាសពេញត្រពាំងមិនមែនមានតែផ្កាឈូកទេសូម្បីតែផ្កាកំផ្លោកការប្រលិតក៏រីកផងដែរវេលាដែលមីងកំពុងតែអោនបេះផ្កាគឺគាត់សង្កល់ឃើញថាមានវត្តមានដុំទឹកធំធំមកផ្ដុំរេរាំនៅចំពោះមុខគាត់បានការឈូកតាមបំណងហើយអ្នកមីងក៏បានដើរត្រឡប់ទៅផ្ទះវិញរួចក៏ផ្លាស់សម្លៀកបំពាក់ហើយក៏ទៅទាញចានស្រាក់ដែលរៀបចំបាយម្ហូបរួចស្រេចដែលគ្រាដើរមកដល់មាត់ទ្វារគាត់ក៏បានអំពាវនាវហៅថាថ្ងៃនេះកូនចៅទៅវត្តសូមញាតិកាទាំងអស់និងវតីក្មួយស្រីផងចាំទទួលមគ្គផលដែលកូនចៅក៏ដូចជាមីងបានធ្វើផងចោលពេលនោះអ្នកមីងក៏បានដើរចេញសំដៅទៅវត្តលុះមកដល់ម៉ោងប្រមាណជា5ល្ងាចទៅហើយដោយមេឃវាក៏ហាក់នៅតែមិនស្រឡះគឺនៅតែបន្តរលឹមមិនដាច់ដំណក់ទឹកសោះពេលនោះពូសំគាត់គឺបានកំពុងតែនឹងអង្គុយលើអង្រឹងក្បែរនឹងក្រេដែលអាចឲ្យគាត់បានមើលឃើញបរិវេណនៃផ្ទះរបស់ម្ដាយចុងវតីហើយពេលនោះគឺមានហេតុការណ៍ចម្លែកបានកើតឡើងមេក៏ចាប់ផ្ដើមរំថើបដោយមានដំណក់ទឹកភ្លៀងកាន់តែខ្លាំងភ្នែកបន្ទោឆ្វេះឆ្វាយពាសពេញទាំងផ្ទៃមេឃហើយអ្វីដែលកាន់តែចម្លែកនោះគឺខណៈពេលដែលមានភ្នែកបន្ទោមួយផ្លែតដកភ្លឺខ្លាំងនោះពូសំក៏បានឃើញមានអ្វីដូចជាដុំទឹកមួយយ៉ាងធំបាននឹងកំពុងរំកិលខ្លួនចូលទៅផ្ទះរបស់ម្ដាយចុងនោះគណៈដែលចូលបាត់មួយសន្ទុះក៏ស្រាប់តែមេឃគឺបានបង្អង់វិញគឺបានប្រែមកជារលឹមធម្មតាវិញហើយគាត់ក៏បានឃើញម្ដាយចុងរបស់វតីនោះក៏បានដើរចេញពីផ្ទះដូចគ្នាដោយក្នុងកាយវិការទទឹកខ្លួនជោកមិនដឹងថាគាត់ធ្វើអ្វីបានជាសោមដូចនេះពេលនោះពូសំក៏បានឃើញមីងនោះដើរចេញសំដៅទៅត្រពាំងទឹកតែគាត់មិនបានចាប់ភ្លឹកទេក៏ព្រោះតែក្នុងចិត្តកំពុងតែស្អប់ស្រាប់ផងដូចប៉ុន្មាននាទីក្រោយមកក៏បានឮសំឡេងពូច័ន្ទលដែលបានស្រែកថាជួយផងមានមនុស្សលងទឹកស្លាប់ទៀតហើយពេលនោះពូសំភ្ញាក់ព្រឹតហើយក៏ស្រមៃដល់ព្រឹត្តិការណ៍ដែលបានកើតឡើងមុននេះបន្តិចតាមពិតទៅ
ដុំទឹកដែលគាត់បានឃើញនោះគឺជាវតីដែលនាងបានមកសងសឹកនឹងម្ដាយចុងនាងហើយនាំម្ដាយចុងនាងទៅសម្លាប់ក្នុងត្រពាំងទឹកនោះចាប់ពីថ្ងៃនោះមកគឺគ្មាននរណាហ៊ានទៅក្បែរនឹងត្រពាំងនោះទៀតទេព្រោះគេជឿថាសពទាំងប៉ុន្មានដែលបានស្លាប់នោះគឺគ្រាន់តែជាការបន្តវេនគ្នានៃដំណែងខ្មោចទឹកក្នុងត្រពាំងនេះតែប៉ុណ្ណោះហើយពេលខ្លះគឺគេបានឃើញផ្ទាល់នឹងភ្នែកឲ្យតែជាថ្ងៃសិលមេឃមិនស្រឡះនោះគឺគេបានឃើញដំទឹកដែលមានរូបរាងដូចមនុស្សបានមកអង្គុយនៅចាំស្ពានរង់ចាំនរណាមកដើម្បីសម្លាប់ឲ្យចាំកន្លែងរបស់គេលុះជំនេរក្រោយមកពូហ្វមក៏ទទួលបានសមាជិកថ្មីដែលជាកូនស្រីយ៉ាងស្រស់ស្អាតអ្នកទាំងពីរគឺត្រេកអរណាស់ហើយបានដាក់ឈ្មោះកូនស្រីថាសិរីដើម្បីឲ្យកូនខ្លួនមានសិរីសួស្តីកុំឲ្យវេទនាដូចជាតិមុនទៀតThank you.